Hello សួស្តីគ្នាយើងដែលនេះចេញមកចាញ់ mode free មួយអ្នកគ្នាជាប្រភេទ mode ជំនួយកំហា100%អ្នកគ្នាហើយប្រភេទ mode នេះគេ mode free ទេអ្នកគ្នាវីដេអូណាគឺឈានចិត្តម្ដងដែរអ្នកគ្នាហើយអ្នកគ្នាគាត់តែជួយចុច subscribe ហើយនិងចុច like ម្នាក់មួយមកខ្ញុំទាំងចែក mode នៅក្នុង comment ណាអ្នកគ្នាខ្ញុំតម្លាក់នៅក្នុង comment ណាអ្នកគ្នាកុំភ្លេច join channel Telegram អី mode នៅក្នុងនឹងឯងក្នុង channel Telegram ខ្ញុំហើយផេតនេះ mode នេះគឺ mode free ទេអ្នកគ្នាជាខ្ញុំអត់ធានាទេអ្នកគ្នាគឺ ban ឬមិន ban ខ្ញុំអត់ធានាទេគឺខ្ញុំអ្នកគ្នាដាក់ account ទូចលេងសិនទៅបើ account ទូចនឹងអត់ ban អីអ្នកគ្នាដាក់ account ធំលេខបានតែខ្ញុំអត់ធានាទេអត់ឲ្យចូលរបៀបដាក់អ្នកគ្នាមានអ្នកគ្នាក៏ណែ down កម្មវិធីហ្នឹងមកពេលអ្នកគ្នាចុច download អីនេះចាកន្លែង download មកហើយអ្នកគ្នាចាំវា play ទៅព្រោះកន្លែងហ្នឹងវា down វាត្រូវចាំ play ហើយអ្នកគ្នា auto file នេះ file អ្នកគ្នាឃើញអារូបសម្បត្តិហ្នឹងអ្នកគ្នាចូល file មកនេះឃើញកម្មវិធីហ្នឹងគាត់ទៅប៉ះដល់កម្មវិធីហ្នឹងមួយទៅប៉ះកម្មវិធីហ្នឹងមួយតែកន្លែងហ្នឹងគឺវាគឺបានអីហើយអ្នកគ្នាចូលមក proxy មកយ៉ាកម្មវិធី proxy នេះយើងដោននៅក្នុង App Store យើងណាអ្នកគ្នាចុចចូលមកហើយចុចសញ្ញារូបនេះរូបកងចាក់ហ្នឹងហើយអ្នកគ្នាចុចអាលើហ្នឹងមកនេះចុចអាលើហ្នឹងមកហើយអ្នកគ្នាបើកអា screen ខ្ញុំផងបើកអា screen ខ្ញុំហើយចុចអាក្រោមនោះមកនេះចុចអាឡើងក្រោមហ្នឹងហើយចុច download វាមកអ្នកគ្នានេះចាំ play ទៅព្រោះកន្លែងហ្នឹងរៀង slow អ្នកគ្នានេះចាំវា download ចឹងណាអ្នកគ្នាតវា load ចឹងចាំនេះតមកយើងចូលទៅ setting យើងមកនេះ setting ទូរស័ព្ទយើងហ្នឹងនេះไปចូលទៅវាឃើញចឹងហើយអ្នកនេះចូលរកអាកងចាក់គេនេះ setting ហ្នឹងហើយនេះនេះ scroll ក្រោមទៅវិញសញ្ញា VPN ហ្នឹងអីអ្នកគ្នាគាត់ទៅចូលកម្មវិធីហ្នឹងទៅហើយចុចបើកម្មវិធី proxy ដែលយើងតម្លើងមិញហ្នឹងតម្លើងនៅអាកម្មវិធី WF Store ហ្នឹងអ្នកគ្នាគាត់ចុច install វាមកតម្លើងវាមកហើយចុចចាសញ្ញាហ្នឹងមកអូឡើងលើមកនេះឃើញសញ្ញារូបទូរស័ព្ទយើងហ្នឹងចូលទៅមើល version ទូរស័ព្ទអីនេះឃើញអ្នកគ្នាចុចក្រោមហ្នឹងមកហើយចុចបើគ្រីវាមកនិយាយចុច continue មកអាកន្លែងហ្នឹងអាកន្លែងនេះទូរស័ព្ទខ្ញុំក្តៅទៅខ្ញុំដូរទូរស័ព្ទអ្នកគ្នាខ្ញុំដូរទូរស័ព្ទព្រោះបងអ្នកគ្នាបាទគ្រីហ្នឹងអីយ៉ាគ្នាចេញយកវិញមកនេះចូលកម្មវិធី proxy យើងដែលយើង proxy យើងហ្នឹងហើយអ្នកគ្នាគាត់បើកអាកន្លែងចុចបើកវាមកចុចបើកវាមកអ្នកគ្នាអាកន្លែងនេះខ្ញុំភ្លេចបើកស្វាទៀតទៀតបើកស្វាយបើទូរស័ព្ទណា version ភូមិមានអាកន្លែង VPN ហ្នឹងឯងអ្នកគ្នាគាត់បើកស្វានេះបើ VPN ហ្នឹងទៅចូលហ្គេមទៅគឺវាបាញ់ក្បាល auto តែម្ដងគឺអែមខ្លាំងមែនទែនអ្នកគ្នានេះចឹងបាយបាយអ្នកគ្នាចូល free។